ភាគច្រើនប្រៃឈើនៅក្នុងប្រទេសអាមេរិកឲ្យតែមានដីគឺមានតែដាំបន្ថែមមិនដែលកាប់ចោលទេជីកឡានចូលប្រៃជ្រៅទីរាយបងប្អូនគ្រាន់តែវីដេអូមុនគឺពេលយប់ឥឡូវវីដេអូថ្ងៃនេះគឺពេលថ្ងៃម្ដងជំរាបសួរបងប្អូនទាំងអស់គ្នានេះខ្ញុំធ្វើការថតចេញពីរដ្ឋ Pennsylvania នៃប្រទេសអាមេរិកថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកមើលទេសភាពនៅពេលថ្ងៃម្ដងដែលខ្ញុំធ្វើការជីកកាត់ប្រៃភាគច្រើនតែម្ដងនៅក្នុងរដ្ឋ Pennsylvania គឺសម្បូរទៅដោយប្រៃភ្នំបងប្អូនភាគច្រើននៅតាមផ្លូវនីមួយៗគឺគេពុះភ្នំធ្វើផ្លូវទេដោយបងប្អូនឃើញផ្លូវនេះតាមដែលខ្ញុំដឹងគឺជាភ្នំមួយហើយក៏ប៉ុន្តែគេចាធ្វើការឈូសឆាយផ្លូវគឺស្អាតខ្លាំងមែនតើហើយបងប្អូនឃើញទេសភាពនៅជុំវិញនឹងហើយគឺសម្បូរតដោយចាដើមឈើព្រៃភ្នំជុំវិញនឹងតែម្ដងដោយតែបងប្អូនឃើញនៅក្នុងវីដេអូកាលពីពេលយប់អញ្ចឹងគឺមើលអត់ឃើញអ្វីទេក៏ប៉ុន្តែនេះគឺជាពេលថ្ងៃបងប្អូនចុះដែរនៅក្នុងតំបន់ដែលនាងខ្ញុំរស់នៅគឺសម្បូរខ្លាំងមែនតើដើមឈើព្រៃភ្នំតូចតាចអីនឹងគឺថាគេអត់កាប់ចោលតែម្ដងឲ្យតែមានដីកន្លែងណាគេដាំដើមឈើបន្ថែមតែម្ដងដោយបងប្អូនឃើញហើយនៅជុំវិញនឹងគឺសិតតែដើមឈើទាំងអស់បងប្អូនជាទូទៅសត្វព្រៃគឺសម្បូរខ្លាំងមែនតើក៏ប៉ុន្តែនេះដល់ឃើញមួយសោះចេញមកខំថតខំចាំមើលអត់មានឃើញក្តានចេញមួយសោះអាងថតឲ្យបងប្អូនមើលនៅពេលដែលជិះពេលថ្ងៃឃើញទេសភាពស្អាតខ្លាំងមែនតើឃើញព្រៃឈើឃើញអីហ្នឹងគឺស្អាតមើលទៅគួរអត់ឲ្យខ្លាចទេក៏ប៉ុន្តែជិះនៅពេលយប់គឺស្ងប់ស្ងាត់មែនតើបងប្អូនឃើញនៅវីដេអូដែលនាងខ្ញុំបានផុសហើយជិះទៅស្ងាត់ជ្រាបតែម្ដងអត់មានឡានចេញចូលទេក៏ប៉ុន្តែនៅពេលថ្ងៃវិញចរាចរគឺធ្វើដំណើរធម្មតាក៏ប៉ុន្តែជាក់ស្ដែងនេះបងប្អូនឃើញនេះហើយគឺជាព្រៃសុទ្ធសាតតែម្ដងហើយព្រៃទាំងអស់ហ្នឹងហើយគឺសុទ្ធតែជាចម្រោកសត្វព្រៃបងប្អូនដូច្នេះហើយគឺមានសត្វក្តាន់ហ្នឹងគឺដើរចេញចូលឆ្លងខ្នល់គ្រប់ពេលគ្រប់វេលាតែម្ដងនៅក្នុងតំបន់ដែលនាងខ្ញុំនៅមិនថាយប់មិនថាថ្ងៃទេឲ្យតែបើកាត់ព្រៃភ្នំត្រូវតែចាមានការប្រុងប្រយ័ត្នពួកអីគឺភ្នាក់ងារសត្វក្តាន់គឺឆ្លងខ្នល់គឺអត់មានពេលវេលាទេក៏ប៉ុន្តែភ្នាក់ងារគឺវាឆេញនៅពេលយប់តែម្ដងអ្នកគ្រោះថ្នាក់ចរាចរណ៍ដោយសារតែសត្វក្តាន់ឆ្លងខ្នល់ហ្នឹងក៏មានច្រើនដែររួមទាំងនាងខ្ញុំផងដែរកាលពី 4-5 ឆ្នាំមុនហ្នឹងគឺនាងខ្ញុំអត់ទាន់ដែរចាចេះធ្វើវីដេអូថតវីដេអូអីទេអញ្ចឹងទៅនាងខ្ញុំធ្លាប់មានបញ្ហាជាមួយនឹងប៉ះពាលជាមួយនឹងក្តាន់ដែរបងប្អូនហើយបើកនៅពេលថ្ងៃត្រង់ចេះហ្នឹងចាឲ្យតែជិះកាត់ព្រៃគឺថាតែងតែជួបបញ្ហាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលរស់នៅក្នុងប្រទេសអាមេរិកទាំងមូលដែលគាត់ស្ថិតនៅក្នុងតំបន់ដែលសម្បូរព្រៃភ្នំចំការអីផ្សេងផ្សេងហ្នឹងគឺគាត់តែងតែជួបបញ្ហានឹងដូចគ្នាស្ដែងពេលដែលនាងខ្ញុំជិះនៅតាមផ្លូវឥឡូវហ្នឹងក៏នៅតែជួបសត្វក្តាន់ដែរបងប្អូនមិនថាថ្ងៃថាយប់ទេនៅតែជួបប្រទះឃើញសត្វហ្នឹងឆ្លងកាត់ផ្លូវហ្នឹងជាប្រចាំតែម្ដងនៅតំបន់ដែលនាងខ្ញុំរស់នៅនេះកន្លែងខ្លះចាសសម្បូរសត្វក្តាន់ឆ្លងកាត់ខ្លាំងមែនទែនដូច្នេះហើយគឺគេដាក់ធ្វើការដាក់ផ្លាកសញ្ញាចាមានសត្វឆ្លងកាត់ដូច្នេះហើយធ្វើឲ្យយើងជាអ្នកបើកបរត្រូវតែដឹងមុនថាពេលដែលដល់ផ្លូវហ្នឹងត្រូវតែមានការប្រុងប្រយ័ត្នត្រូវតែធ្វើការបើកបរយឺតមានការត្រួតពិនិត្យឆ្វេងស្ដាំមុខក្រោយហ្នឹងឲ្យបានត្រឹមត្រូវបំផុតជាក់ស្ដែងនៅក្នុងតំបន់ដែលនាងខ្ញុំរស់នៅគឺសម្បូរព្រៃភ្នំខ្លាំងមែនទែនបងប្អូនចាឲ្យតែមានដីកន្លែងណាគឺគេដាំដើមឈើកន្លែងហ្នឹងតែម្ដងគេអត់ដែលកាប់ដើមឈើចោលទេបងប្អូនគឺដាំពេញទឹកពេញដីតែម្ដងដោយបងប្អូនឃើញជាក់ស្ដែងហើយនៅតាមដងផ្លូវសងខាងហ្នឹងសុទ្ធតែចាដើមឈើហើយក៏ជាជំរកសត្វព្រៃជាច្រើនផងដែរនៅក្នុងប្រទេសអាមេរិកគឺធំខ្លាំងមែនទែនអញ្ចឹងនៅតាមតំបន់នីមួយៗគឺផ្សេងផ្សេងគ្នាអញ្ចឹងនេះខ្ញុំសូមលើកឡើងនិយាយតែតំបន់ដែលនាងខ្ញុំរស់នៅចែកជូនបងប្អូនទាំងអស់គ្នាតំបន់ដែលនាងខ្ញុំរស់នៅគឺនៅក្នុងរដ្ឋមួយដែលសម្បូរចាទៅដោយចំការនិងព្រៃភ្នំបងប្អូនឃើញហើយនាងខ្ញុំធ្វើដំណើរទៅណាមកណាគឺសុទ្ធតែចំការនិងព្រៃការរស់នៅតាមជនបទគឺស្រស់ស្រាយខ្លាំងមែនទែននៅក្នុងប្រទេសអាមេរិកបងប្អូនងាយស្រួលក្នុងការរស់នៅណាជាពិសេសមានកន្លែងកំសាន្តបែបធម្មជាតិហើយព្រមទាំងកន្លែងសម្រាប់កូនក្មេងរត់លេងហ្នឹងគឺងាយស្រួលខ្លាំងមែនទែន
អរគុណច្រើនខ្លាំងមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតមកដល់ចប់បងប្អូនបើសិនជាបងប្អូនចូលចិត្តវីដេអូនេះជួយចែករំលែក Share វីដេអូនេះឲ្យនាងខ្ញុំម្នាក់មួយផងនាងខ្ញុំសូមអធិស្ឋានរាល់ពាក្យពេចន៍កាយវិការណាមិនសមរម្យនៅក្នុងវីដេអូនេះផងបងប្អូនចា Follow ដើម្បីបានវីដេអូកំសាន្តថ្មីៗអរគុណច្រើនជម្រាបលា